ដោយសារតែឥឡូវជាដល់រងាហើយក៏ជិត Christmas ដែរមួយរយៈមុនគឺ make up បែបនេះគឺល្បីខ្លាំងមែនទែនដែលមានឈ្មោះថា I am cold make up ដែលមើលទៅដូចយើងនៅក្នុង snow ពណ៌យើងក្រហមមាត់យើងកាឈុកអញ្ចឹងណាតែនៅតែ vibe ធម្មជាតិដដែលអញ្ចឹងថ្ងៃនេះយើងមកសាក make up អញ្ចឹងទាំងអស់គ្នាហើយអត់ពិបាកអីអ្នកនរគ្នាស្រួលមែនទែនហើយមើលទៅយើងមានអារម្មណ៍ថាយើងស្អាតបែបមក vibe ទៀតតិច cold girl អីចឹងណាអញ្ចឹងនៅក្នុងវីដេអូនេះអវ៉ាន់ទាំងអស់គឺបានមកពីខាងបង Pink House អ្នកទាំងអស់គ្នាអាចតាក់ទងហើយទិញនៅ account គាត់បានខ្ញុំនឹង mention នៅខាងលើអញ្ចឹងឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាដំបូងយើងចាប់ផ្ដើមពី sunscreen នេះគឺជាប្រភេទ sunscreen ដែលមានជាតិ tone up របស់ Innisfree ហ្នឹងនៅលើហ្នឹងគេដាក់ tone up cream ឯអ្នកនរគ្នាប៉ុន្តែគេមាន SPF ឡើង50 + PA ដល់ទៅ3អញ្ចឹងមូលហេតុដែលខ្ញុំប្រើ tone up cream នៅក្នុងវីដេអូនេះដោយសារនៅពេល winter អញ្ចឹងទៅមានអារម្មណ៍ថាចង់ឲ្យមុខខ្ញុំវារៀងសជាងមុនតិចអញ្ចឹងណាអញ្ចឹងមើលទៅឃើញមុខយើងឡើងថ្លាដូចព្រិលហ្មងនិយាយទៅនៅស្រុកខ្មែរណាតែ imagine ថាយើងមានព្រិលមានអីចឹងតែវាជួយការពារកម្ដៅថ្ងៃដែរ so really goodបន្ទាប់មកគឺយើងចូលដល់ foundation ខ្ញុំប្រើជាមួយនឹង Etude House Double Lasting Vegan Cover Foundation ដែលជាប្រភេទ foundation ដែលជាប់លើមុខយើងបានយូរហើយបិទបាំងស្នាមបានល្អទៀតនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីវិធីដែលខ្ញុំលាប foundation ណាអ្នកទាំងអស់គ្នាអាចយកដៃអ្នកទាំងអស់គ្នាឲ្យមកគៀវាអញ្ចឹងហើយប៉ាត់លើមុខអញ្ចឹងណាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើអញ្ចឹងហើយយើងអត់អុចតក់នៅលើមុខវាធ្វើឲ្យអាម្សៅហ្នឹងវា spread ឬមួយក៏ចែកនៅលើមុខយើងបានស្មើហើយនៅពេលដែលយើងតប់ទៅម្សៅហ្នឹងមានលក្ខណៈស្ដើងហើយវាអត់កហើយអ្នកនរគ្នាមិនបាច់សួរថាម្រាមដៃខ្ញុំនឹងកាត់ថយវាប្រឡាក់ក្រេមហ្មង lip tint ឲ្យខ្ញុំលុបអត់ជ្រះសោះហ្មងអញ្ចឹងនេះអ្នកនរគ្នាអាចឃើញដំបូងគឺខ្ញុំយកម្រាមដៃអូអញ្ចឹងទៅវាស្ដើងនៅលើមុខហើយបន្ទាប់មកគឺខ្ញុំយកប៉ុងមកតាប់ពេញមុខអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងអានេះសម្រាប់អ្នកគេដែលគាត់ពិបាកនៅក្នុងការ control ម្សៅឬមួយក៏គាត់មានអារម្មណ៍គាត់លាបម្សៅក្រាស់ពេកគឺអាចសាកប្រើវិធីម្រាមដៃមិញបានអញ្ចឹងយើងតាប់មុខយើងហើយគឺស្អាតតែម្ដងហើយបន្ទាប់មកចំណុចសំខាន់ជាងគេនៅក្នុងវីដេអូនេះគឺ blush បានន័យថា color ថ្ពណ៌គឺខ្ញុំយក color cream របស់ Fixing Tint នេះពណ៌នេះគឺពណ៌កាឈូកហ្មងអ្នកនរគ្នាយកមកដាក់ពេញថ្ពណ៌ខ្ញុំតែម្ដងអញ្ចឹងដោយសារ cream ហ្នឹងវាជាប់នៅលើមាត់យើងបានយូរអញ្ចឹងវាជាប់នៅលើថ្ពណ៌យើងបានយូរដែរអញ្ចឹងអ្នកនរគ្នាដាក់ឲ្យរៀងច្រើនតិចមកដោយសារតិចទៀតយើងដាក់ម្សៅហុយម្សៅអីទៅគឺបាត់អាពណ៌កាឈូកហ្នឹងហើយប៉ុន្តែនៅពេលដែលគេមើលមកទៅដូចយើងកាឈូកពីក្នុងមកហ្មងណាអ្នកនរគ្នាអញ្ចឹងស្អាតមែនតើហើយបន្ទាប់មកគឺយើងប្រើជាមួយនឹង concealer ដើម្បីបិទបាំងស្នាមនៅក្រោមភ្នែកយើងហើយក៏ដូចជាផ្នត់ smile line នេះដែលខ្ញុំអត់ចូលចិត្តអញ្ចឹងណានៅពេលដែលយើងលាបអញ្ចឹងទៅវាធ្វើឲ្យមុខយើងវា smile ល្អហើយក្មេងទៀតអញ្ចឹងយើងលាបហើយយើងយកប៉ុងមកតាប់ដូចគ្នាហើយបើអ្នកនរគ្នាតាប់បាច់តាប់ខ្លាំងក៏បានដែរថាក៏វាចូលមុខម៉ត់ល្អដែរអញ្ចឹងនៅពេលដែលម្សៅយើង base យើងស្អាតហើយគឺយើង set everything ជាមួយនឹងម្សៅផាត់អញ្ចឹងម្សៅផាត់នេះខ្ញុំប្រើរបស់ Etude House Sebum Pack នេះដែលមានជាតិម្សៅស្ដើងមែនតើអញ្ចឹងម្សៅផាត់នេះជួយខ្លាំងមែនតើសម្រាប់អ្នកគេដែលគាត់មានហ៊ុនញើសធំអីគាត់ចង់ឲ្យដូចយើង off filter អញ្ចឹងណាអញ្ចឹងវា blur ឬមួយក៏វាធ្វើឲ្យហ៊ុនញើសរបស់យើងនឹងមើលទៅទូជាងមុនព្រាលជាងមុនហើយសាច់ម្សៅនេះគឺស្ដើងឯអ្នកនរគ្នាអញ្ចឹង next step គឺយើងចូលមកដល់ contour គឺការវាយស្មៅនៅលើមុខយើងអញ្ចឹងការវាយស្មៅនៅក្នុងវីដេអូនេះគឺខ្ញុំធ្វើតិចគេដោយសារតែយើងចង់ផ្ដោតសំខាន់ទៅលើធម្មជាតិដូចយើងងើបមកស្អាតហើយយើងល្ងាចេញពណ៌កាឈូកអញ្ចឹងណាអញ្ចឹងយើង contour ថ្គាមយើង contour ច្រមុះហើយនៅក្រោមភ្នែកយើងឲ្យស្អាតមកចឹងយើងចូលមកដល់ការគូនចាមខ្ញុំប្រើជាមួយនឹងខ្មៅដៃគូនចាមរបស់ Etude House នេះដែលអ្នកនរគ្នាអាចគូបាន color នេះគឺស្រាលមែនតើហើយសម្រាប់អ្នកគេដែលគាត់ទៅចេះគូនចាមដំបងក៏គាត់អាចសាកប្រើបានដែរណាហើយចាមថ្ងៃនេះគឺខ្ញុំយកធម្មជាតិខ្ញុំអត់យកខ្វង់ទេហើយបន្ទាប់មកគឺយើងចូលមកដល់ color ភ្នែកសម្រាប់ color ភ្នែកគឺខ្ញុំប្រើ palette មួយនេះដែលមានពណ៌ស្រាលមែនតើហើយដំបងគឺខ្ញុំយកពណ៌រៀងកាឈូកហើយជាមួយនឹងពណ៌រៀងប្រផេះបែកសូកូឡាអញ្ចឹងមកដាក់ពេញដបភ្នែករបស់ខ្ញុំហ្មងនិយាយទៅយើងធ្វើវាយស្មៅដូចភ្នែករបស់យើងធម្មជាតិអញ្ចឹងណាហើយយើងកុំភ្លេចអូសមកនៅខាងក្រោមដែរហើយបន្ទាប់មកគឺខ្ញុំយកពណ៌ផ្កាឈូកមានភ្លេចតិចហើយជាមួយនឹងពណ៌សូកូឡាដីហ្នឹងមកដាក់ពេញខាងក្រោមភ្នែកយើងហ្មងយើងអត់ដាក់ពាក់កណ្ដាលលើកនេះដោយសារយើងចង់វាយស្មៅហើយឲ្យភ្នែកយើង blur ហើយអាពណ៌ដែលខ្ញុំទៅដាក់នេះគឺពណ៌របៀបស្រាលដើម្បីវាយស្មៅគ្នាមើលទៅឲ្យបដិញពណ៌គ្នាស្អាតអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាសេរីស្រង់តាមមកភ្នែកអ្នកនរគ្នាស្អាតមកហើយចំណុចសំខាន់ហ្នឹងគឺ glitter នៅក្នុង palette នេះស្អាតមែនតើហ្មង
ទៅ glitter ហ្នឹងអ្នកនរគ្នាមើលពណ៌បៃតងតែនៅពេលយើងដាក់នៅលើភ្នែកគឺពណ៌ប្រាក់ហើយចេញមកដូចព្រិលអញ្ចឹងអ្នកនរគ្នាស្អាតខ្លាំងមែនតើត្រូវជាមួយនឹង make up យើងហ្មងហើយបន្ទាប់មកគឺយើងដល់វគ្គពុតហុំភ្នែកហើយក៏ដូចជាលាប mascara នេះបើ Innisfree អ្នកញក់បានថតឲ្យអ្នកនរគ្នាមើល sorry ភ្លេចហើយបន្ទាប់មកគឺយើងចូលដល់គូ eyeliner គឺយើងគូខាងក្នុងភ្នែករបស់យើងនឹងមកហើយខ្ញុំគូកតុយខាងក្រោយតិចបន្តែកតុយហ្នឹងគឺខ្ញុំយកខ្លីហើយខ្ញុំយកធ្លាក់តាមទម្រង់ភ្នែករបស់ខ្ញុំអញ្ចឹងណាសារខ្ញុំចង់ឲ្យមើលទៅធម្មជាតិហើយបន្ទាប់មកយើងយក eyeshadow ពណ៌សូកូឡាហ្នឹងមកវាយស្មៅហើយខ្ញុំក៏បន្ថែមជាមួយនឹងហូមភ្នែកម៉ាសាយតិចដែរយើងចូលដល់ក្រែមថ្ងៃនេះគឺខ្ញុំប្រើ2ពណ៌គឺខ្ញុំប្រើ Fixing Tin Bar នេះនិយាយទៅពណ៌នេះគឺបែករៀងទឹកក្រូចចូលសាច់ណាអ្នកនរគ្នាខ្ញុំលាបរៀងហៀតិចហើយមើលទៅអត់ខ្វង់ឯងមើលទៅដូច blur ដូចស្មៅមាត់យើងពីក្នុងហ្មងហើយខ្ញុំប្រើជាមួយនឹងក្រែមដែលយើងដាក់លើថ្ពាល់ហ្នឹងដាក់លាបនៅពេញមាត់យើងហ្មងយើងលាបមួយជាន់ហើយយើងថែមមួយជាន់ទៀតរហូតដល់អ្នកនរគ្នាចូលចិត្តចឹងណាអញ្ចឹងមើលមកឃើញមាត់យើងវាស៊ីជាមួយនឹងថ្ពាល់ហើយស្អាតមែនតើហើយចំណុចសំខាន់ចុងក្រោយហ្នឹងគឺ color ថ្ពាល់គឺខ្ញុំដាក់ចុងក្រោយគេហ្មងអ្នកនរគ្នាគឺយើងលាបពេញមុខហ្មងអ្នកនរគ្នាអាចបន្ថែមទៅលើ color ថ្ពាល់ដែលយើងលាបមិញខ្ញុំដាក់ជុំវិញបបោមាត់របស់ខ្ញុំហើយនៅតាមកន្លែងដែលខ្ញុំខនធូរអញ្ចឹងណាដោយសារឲ្យមើលមកមានអារម្មណ៍ថាយើងល្ងាពីក្នុងយើងទៅមុខយើងវាក្រហមខ្ជូតដូចពេលយើងស្វឹងតិចអញ្ចឹងណាអ្នកនរគ្នាប៉ុន្តែមុខយើងវាម៉ែតស្អាតនិយាយទៅអ្នកនរគ្នាមើលទៅវារៀងចម្លែកប៉ុន្តែវាស្អាតមកបែបរបស់វាអញ្ចឹងទៅប្លែកហ្នឹងហើយអញ្ចឹងនៅពេលដែលយើងលាប color ថ្ពាល់ហើយ make up របស់យើងហើយmake up របស់យើងហើយអ្នកនរគ្នាខ្ញុំស្រឡាញ់ make up នេះខ្លាំងមែនតើខ្ញុំគ្រាន់តែថតវីដេអូនេះហើយថ្ងៃស្អែកគឺខ្ញុំនៅតែ make up អញ្ចឹងចេញទៅក្រៅដោយសារមានអារម្មណ៍ថាយើងសុភាពស្រទន់ស្អាតខ្ជូតហើយមើលទៅធម្មជាតិមែនតើហ្មងណាអ្នកនរគ្នានិយាយទៅខ្ញុំស្រឡាញ់ make up នេះខ្លាំងមែនតើសម្រាប់អ្នកគេដែលគាត់ចូលចិត្ត vibe ពណ៌កាឈូកត្រជាក់ cool tone អីគឺអ្នកនរគ្នាប្រហែលជាស្រឡាញ់ជាមួយនឹងការ make up មួយហ្នឹងហើយអញ្ចឹងកុំភ្លេចសាកលាបទាំងអស់គ្នាណាហើយសម្រាប់អវ៉ាន់នៅក្នុងវីដេអូនេះដែរគឺបានមកពីខាងបង Pink House ទាំងអស់គាត់លក់អវ៉ាន់ Etude House ហើយក៏ដូចជា Innisfree ដែរអញ្ចឹងចង់ប្រាប់អ្នកនរគ្នាថាឥឡូវគឺគាត់បើកសារឡើងវិញណាជាមួយនឹងសាខានៅផ្សារ Pensol អញ្ចឹងអ្នកនរគ្នាអាចចូលទៅមើលបានខាងរបស់គាត់គឺនៅជាន់ផ្ទាល់ដីតែម្ដងហើយមួយទៀតខាងគាត់គឺអាសាមាន promotion ច្រើនមែនតើបើអ្នកនរគ្នាកំពុងមើលវីដេអូនេះកុំភ្លេច check មើល Facebook page របស់គាត់ទាំងអស់គ្នាណាខ្ញុំដាក់នៅខាងលើអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេបើអ្នកនរគ្នាបានហ៊ាន make up តាមខ្ញុំហើយកុំភ្លេចdrop នៅក្នុង comment ខាងក្រោមផងណាជួបគ្នានៅវីដេអូក្រោយបាយបាយជំរាបលា